បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមានក្បាច់សិរាសកម្មមួយដើម្បីចែកជូនដល់អ្នកនរគ្នាដើម្បីបានទស្សនានិងរៀនសូត្រពីសិរាសកម្មផងដែរតោះទៅតាមអ្នកនរគ្នាចំណែកលើដៃរបស់ខ្ញុំមានវាមហូធម្មតាយើងអាចពិនិត្យមើលបានណាបាទធម្មតាមិនត្រឹមតែប៉ុណ្ណោះខ្ញុំអាចសាប់វាបានទេបាទឥឡូវនេះខ្ញុំនឹងទៅស្វែងរកស្លឹកបៀមួយស្លឹកដើម្បីធ្វើជាជំនួយការរបស់ខ្ញុំបាទអូខេឥឡូវខ្ញុំយកជាមួយនឹងស្លឹកជុកខើបាទអញ្ចឹងស្លឹកជុកខើគឺខ្ញុំទុកវានៅទីចោះបន្តមកទៀតខ្ញុំនឹងទៅយកបៀមួយស្លឹកដោយចៃដន្យឥឡូវខ្ញុំយកមួយនេះចោះខ្ញុំអត់មើលទេប៉ុន្តែអ្នកទាំងគ្នាអាចមើលបានបាទសូមចងចាំនៅស្លឹកនេះណាបាទអូខេរួចរាល់ខ្ញុំដាក់ចូលមកក្នុងហូវិញបន្តមកខ្ញុំសាប់បៀនេះទៅថែមទៀតបាទដើម្បីអីដើម្បីឲ្យវាច្របូកច្របល់ចូលគ្នាតែម្ដងបាទសាប់វាបែបនេះអូខេបែបហ្នឹងអញ្ចឹងខ្ញុំនឹងប្រើស្លឹកជូខើដែលជាជំនួយការរបស់ខ្ញុំនេះទៅស្វែងរកស្លឹកបៀដែលខ្ញុំបានចាប់យកមិញអូខេស្លឹកជូខើបាទមើលបងប្អូនណាជូខើ1 2 3វាក៏បានប្រែคล้ายទៅជាស្លឹកប្រាំជូរហើយនេះគឺជាស្លឹកដែលខ្ញុំបានចាប់យកមិញបាទត្រឹមត្រូវទេអូខេអញ្ចឹងក្បាច់នេះគឺមានភាពតាក់ទាញមែនទែនខ្ញុំនឹងប្រាប់ពីកន្លឹះទៅដល់អ្នកនរគ្នាតោះទៅតាមអ្នកនរគ្នាបាទឥឡូវនេះចូលមកជាមួយនឹងវគ្គបង្រៀនវិញម្ដងអញ្ចឹងក្បាច់នេះគឺងាយស្រួលមែនទែនហើយមានភាពតាក់ទាញមែនទែនសូម្បីតែខ្ញុំទៅដល់ទីណាក៏ខ្ញុំតែងតែយកវាទៅសម្ដែងដែរព្រោះថាវាមើលទៅវាស្រួលសាមញ្ញហើយងាយបំផុតហ្នឹងហើយហើយវាមានភាពអស្ចារ្យទៀតអញ្ចឹងលោកអ្នកយកវាមហូមកធម្មតាមុនសម្ដែងយើងអាចសាប់អីបានមកឆ្លាញ់ឲ្យគេសាប់ក៏បានមិនជាបញ្ហាបន្ទាប់មកអូខេជំហានទី1លោកអ្នកត្រូវយកបៀមួយស្លឹកតាមចិត្តអ្នកស្រឡាញ់ស្រឡាញ់មួយណាក៏បានស្លឹកអីស្លឹកទៅឧទាហរណ៍ថាស្លឹកអាត់កើបាទយើងយកអាត់កើដាក់នៅលើតុបែបហ្នឹងអញ្ចឹងមកបន្ទាប់មកទៀតលោកអ្នកឲ្យទស្សនិកជនគាត់រើសយកមួយស្លឹកណាមួយណាក៏បានដែរប៉ុន្តែចាំថាយើងអត់មើលស្លឹកហ្នឹងទេអ្នកដែលរើសគឺគាត់មានសិទ្ធិមើលបានជាមួយនឹងអ្នកដែលទស្សនាយើងតោះអញ្ចឹងទៅបាទបន្ទាប់មកយើងត្រូវយកស្លឹកអីគេចាប់ហ្នឹងយើងយកមកដាក់ខាងលើខាងលើបែបហ្នឹងបន្ទាប់មកយើងសាប់វាសាប់វាហ្នឹងគឺយើងត្រូវទាញស្លឹកខាងលើនេះមកស្លឹកមកបន្ទាប់មកយើងសាប់វាបែបនេះអញ្ចឹងមានន័យថាស្លឹកបកគេគឺនៅខាងក្រោមនេះបាទឃើញទេអូខេម្ដងទៀតយើងដាក់ស្លឹកបកគេនៅខាងលើបន្ទាប់មកយើងទាញស្លឹកបកគេហ្នឹងទៅខាងក្រោមហើយសាប់អញ្ចឹងអ្នកដែលគាត់មើលពីមុខមកឃើញដូចបៀហ្នឹងគឺវាបែកលោកឡំចូលគ្នាអញ្ចឹងតាមពិតគឺស្លឹកបៀដែលគេរើសបាញ់មិញគឺវានៅក្រោមទេតែហាមដាច់ខាតយើងសាប់អញ្ចេះគេអាចគេនឹងឃើញណាហើយក្បួននៃការសាប់បៀក៏ដូចគ្នាយើងមិនអាចសាប់បែបនេះបានទេឧទាហរណ៍អ្នកទស្សនានៅអញ្ចឹងយើងមិនអាចសាប់បៀហ្នឹងនៅអញ្ចឹងបានទេគឺយើងមកខាងនេះយើងយកអាខ្នងបៀហ្នឹងបែរទៅខាងគេណាបែរទៅខាងគេឧទាហរណ៍មិញស្លឹក9កើបាទដាក់អញ្ចឹងមកសាប់ហើយសាប់ឲ្យលឿនបាទអញ្ចឹងវាទៅក្រោមបន្តទៅទៅក្រោមហើយយើងត្រូវធ្វើឲ្យស្លឹកហ្នឹងឡើងមកនៅខាងលើវិញម្ដងបាទមានថាយើងបំភាន់អ្នកមើលបាទអញ្ចឹងនៅខាងក្រោមវិញយើងធ្វើសាប់បន្តទៀតយើងសាប់អញ្ចឹងមកសាប់រហូតដល់ស្លឹកចុងក្រោយស្លឹកចុងក្រោយគេបងអស់បាទបាទនេះគឺជាស្លឹកចុងក្រោយឃើញទេ9កើអូខេអញ្ចឹងយើងតម្លាក់អាហ្នឹងនៅខាងលើគេមកខ្ញុំមានស្លឹកគេឡើងមកនៅខាងលើវិញបាទប៉ុណ្ណឹងទេកលិសំខាន់គឺត្រង់ហ្នឹងបន្តមកទៀតជំហានបន្ទាប់នោះគឺយើងត្រូវយកស្លឹកគេហៅថាខីខាតជំនួយការរបស់យើងហ្នឹងបាទគឺយើងកាន់បែបនោះមកអញ្ចឹងកំឡុងពេលដែលយើងកាន់បរិຫານទៅកាន់អ្នកទស្សនាយើងត្រូវលួចខ្ទាស់កូនដៃបែបនេះនេះខ្ទាស់កូនដៃបែបនេះណាគឺយើងយកមេដៃយើងរួញហើយយើងខ្ទាស់បាទប៉ុណ្ណឹងខ្ញុំពេលយើងខ្ទាស់យើងដាក់បៀចេះមកគឺអ្នកទស្សនាគឺគាត់ដឹងទេគឺគាត់មើលស្លឹកនេះហើយណាមើលនៅស្លឹកនេះបន្ទាប់ពីយើងខ្ទាស់ហើយអូខេយើងផ្ងាវាដាក់ចេះមកអញ្ចឹងវាមានចំនួន2ស្លឹកតែអ្នកទស្សនាគឺគាត់អត់ដឹងទេអញ្ចឹងណាបាទបន្ទាប់មកលោកអ្នកត្រូវទាញស្លឹកទាំង2ហ្នឹងដាក់បែបនេះពាក់កណ្ដាលនៃហ៊ូបៀបែបហ្នឹងបាទម្ដងទៀតនេះគឺជាស្លឹកជំនួយការរបស់យើងបាទយើងលួចខ្ទាស់កូនដៃយើងដាក់វាពីលើអាស្លឹកដែលយើងខ្ទាស់ហ្នឹងមកបន្ទាប់មកយើងចាប់ទាញពាក់កណ្ដាលអញ្ចឹងកន្លែងនេះគឺដើម្បីធ្វើចេញស្លឹកគេគឺងាយស្រួលមែនទែនលោកអ្នកធ្លាប់មើលសភៅដឹងហើយដូចយើងបើកសភៅអញ្ចឹងបាទគឺយើងផ្ងាវាចាំមកនៅពីយឺតណា
បាទប៉ុណ្ណាចេញស្លឹកគេបាទប៉ុន្តែនៅពេលដែលយើងសម្ដែងគឺយើងត្រូវមានស្ទាយបែបបត់នៃសិល្បៈបាទអញ្ចឹងមកប៉ុណ្ណឹងឯងយើងចាប់ពាក់កណ្ដាលតមកយើងលើកវាឡើងលើលើកឡើងលើចេះហើយយើងផ្ងាវាឡើងមកគឺវាស្របពេលជាមួយគ្នាចាំមើលណាអូខេម្ដងទៀតចាប់ពាក់កណ្ដាលខ្ញុំធ្វើយឺតយឺតលើកឡើងលើបាទប៉ុណ្ណឹងណាអូខេអញ្ចឹងងាយមែនតើអញ្ចឹងលោកអ្នកអាចហាត់រៀនបានជាមួយនឹងក្បាច់នេះព្រោះវាមានលក្ខណៈងាយស្រួលមិនត្រឹមតែម្ដងវាមានលក្ខណៈអស្ចារ្យថែមទៀតផងបាទសូមអរគុណចំពោះការតាមដានទស្សនាជាមួយនឹងវីដេអូរបស់ខ្ញុំកុំភ្លេចជួយ Subscribe ជាមួយនឹង Channel របស់ខ្ញុំបានច្រើនច្រើនផងដើម្បីទទួលបានវីដេអូថ្មីនឹងក្បាច់លយលយជាបន្តទៀតបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ